ទឹកដីកំណាត់ដែលបានបង្កើតជីវិតអោតាកែដួងចិត្តណាគាត់អង្គសំរិទ្ធខ្ញុំអើយកាលវ័យក្មេងរត់លេងប្រឡែងក្អាក្អាយញ៉ាខ្លួនញ៉ាកាយស្ដាប់គ្រូបាទជាជំនួសម៉ែពុកលោកព្រៀនប្រដៅកូនចៅព្យាយាមសិក្សាបើរស់ខ្វះវិជ្ជាណាដូចឃ្លាចាខ្វះទុំនុកច្បាស់ចងចាំប្រយោគត្រង់ត្រាប់ច្បាប់លោករហូតទទួលជោគអាចេអានុងសវរីទីឋានកំសពធ្លាប់ជាក្មេងមាត់ជាប់ចិត្តអាទុកក្នុងចិត្តតាកាងយួងព្រោះមានវិជាងពីសាឡាអងសំរិទ្ធមានលោកគ្រូអ្នកគ្រូលោកផ្ដល់ចំណេះគុណបំណាច់នាងកូនកូនជាសង្ឃត្រូវចងចាំទុកក្នុង
្រូលោកផ្ដល់ចំណេះគុណបំណាច់នាងកូនកូនជាសង្ឃត្រូវចងចាំមើល